នេះគឺជា speaker Xdobo Wedge Plus ដែលមានកម្លាំង80 W តម្លៃ85ដុល្លារនេះគឺជា speaker Wedge Plus ដែលជាប្រភេទ outdoor បងប្អូនទាំងគ្នាសម្រាប់យកទៅក្រៅវាធ្វើបានល្អមែនទែននៅទីជុំជនកន្លែងមនុស្សច្រើនគឺវាអត់ចាញ់ខ្យល់ទេបងប្អូនទាំងគ្នាអត់ចាញ់សំឡេងមនុស្សច្រើនទេនិយាយទៅគឺទំនើបមែនទែនអាចបដូរបាន3សំឡេងបងប្អូនទាំងគ្នាបុកបាសធ្ងន់ងុំល្អមែនទែនអាចដាក់បានគ្រប់ស្ថានភាពទីតាំងតំបន់ចង់នៅក្រៅផ្ទះក្នុងផ្ទះតំបន់អីកន្លែងណាក៏បានដែរបងប្អូនគ្នាសារសំឡេងវាដាក់ដូរបាន3ហើយអ្វីសំខាន់វាមានភ្លើង RGB បាទហើយ Bluetooth របស់វា5.3បងប្អូនទាំងគ្នាអូយវាខ្លាំងមែនតើបងប្អូនទាំងគ្នាដាក់ Android ក៏ក៏លឺសំរួលសំឡេងប្រូដែរបំពាក់ chip DSP បងប្អូនទាំងគ្នាបង្ចេញសំឡេង surround sound បង្កើតសំឡេង surround sound នៅក្នុង indoor បានល្អមែនតើបាទហើយវាដាក់បុកជាដែលបាសបងបងដឹងដឹងហើយថាបច្ចេកវិទ្យាដែលបាសគឺបុកបាសធ្ងន់ងំល្អមែនតើដែលពាក់លើ Xdobo បងប្អូនទាំងគ្នាមានគ្រប់ប្រភេទ Xdobo ទាំងអស់បាទអ្វីសំខាន់គឺប្រព័ន្ធការពារទឹកវាគឺ IPX5 គឺជ្រលក់គឺមិនជ្រលក់អីបងប្អូនទាំងគ្នាតែមកទឹកសាចទឹកភ្លៀងស្រួយពីលើគឺវាល្អមែនតើបាទបងប្អូនទាំងគ្នារក speaker តម្លៃ80 W តម្លៃ85ដុល្លារខ្ញុំជ្រើសល្អយកជាមួយនឹង Xdobo Wedge Plus បងប្អូនទាំងគ្នាវាបញ្ចេញសំឡេងគឺមាត់ដុតច្បាស់មែនតើបាទគឺ yes អាចបងប្អូនអាចសួររងនៅតាម Xdobo Store បានបងប្អូនទាំងគ្នា។